នឹងវិជ្ជមានហើយលទ្ធផលទាំងអស់នោះគឺមិនមែនជាការប្រទានឬក៏ផ្ដល់ទៅឲ្យអ៊ុយក្រែនតែម្នាក់ទេគឺជាការផ្ដល់សម្រាប់សន្តិភាពនៅលើពិភពលោកផងហើយគឺដើម្បីសាបព្រោះឬបណ្ដុះនៅលទ្ធិប្រជាធិបតេយ្យផងក្នុងនោះគឺមានពីរសំខាន់ជាលទ្ធផលក្នុងដំណើរទស្សនកិច្ចនេះគឺទី1សហរដ្ឋអាមេរិកនឹងផ្ដល់ជាកញ្ចប់ថវិកាបន្ថែមទៀតជាបន្តបន្ទាប់ដល់ទៅខាងប្រទេសអ៊ុយក្រែនពីព្រោះនៅពេលថ្មីនេះសហរដ្ឋអាមេរិកបានសម្រេចរួចជាស្រេចទៅហើយនៅទឹកប្រាក់ប្រមាណជាង$1,800 លានឲ្យទៅខាងប្រទេសអ៊ុយក្រែនជាជំនួយសម្រាប់ដល់ប្រទេសអ៊ុយក្រែនក្នុងការប្រយុទ្ធប្រឆាំងជាមួយនឹងខាងកងទ័ពរុស្ស៊ីមួយទៀតពាក់ព័ន្ធទៅនឹងប្រព័ន្ធការពារមីស៊ីលប៉ាត្រិយ៉ូតនោះគឺដែលជាការចង់បានហើយជាការទទូចពីសំណាក់លោកប្រធានាធិបតីអ៊ុយក្រែន Volodymyr Zelensky នោះក៏សហរដ្ឋអាមេរិកនឹងសម្រេចថាផ្ដល់ឲ្យទៅខាងប្រទេសអ៊ុយក្រែនហើយប៉ុន្តែគ្រាន់តែការផ្ដល់នេះគឺត្រូវការពេលវេលាយូរពេលវេលាហ្នឹងគឺដោយសារតែខាងសហរដ្ឋអាមេរិកអាចនឹងយកប្រទេសអាល្លឺម៉ង់គឺទៅមូលដ្ឋានយោធារបស់សហរដ្ឋអាមេរិកនៅប្រទេសអាល្លឺម៉ង់ដើម្បីបង្ហាត់បង្រៀនអំពីរបៀបប្រើប្រាស់ប្រព័ន្ធការពារដែនអាកាសប៉ាត្រិយ៉ូតរបស់សហរដ្ឋអាមេរិកដែលផ្ដល់ទៅឲ្យខាងប្រទេសអ៊ុយក្រែននឹងក្នុងការប្រើប្រាស់ឲ្យចំគោលដៅហើយឲ្យមានប្រសិទ្ធភាពពីព្រោះប្រព័ន្ធការពារដែនអាកាសប្រព័ន្ធការពារមីស៊ីលប៉ាត្រិយ៉ូតនេះគឺសហរដ្ឋអាមេរិកកម្រនឹងលក់ឲ្យទៅខាងប្រទេសដទៃប៉ុន្តែចំពោះខាងអ៊ុយក្រែនហ្នឹងគឺសហរដ្ឋអាមេរិកសម្រេចថាផ្ដល់ឲ្យដូច្នេះវាជាអំណោយវាជាលទ្ធផលដែលខាងប្រទេសអ៊ុយក្រែននឹងសារទៅខ្លាំងមែនទែនហើយមិនតែប៉ុណ្ណោះទេខាងទាំងលោកโจ Biden ប្រធានាធិបតីរបស់សហរដ្ឋអាមេរិកទាំងខាងសមាជិកសភានិងព្រឹទ្ធសភារបស់សហរដ្ឋអាមេរិកនឹងមើលទៅហាក់ដូចជាបង្ហាញនៅឆន្ទៈគាំទ្រខ្លាំងមែនទែនដល់ខាងលោក Volodymyr Zelensky ក្នុងការធ្វើសង្គ្រាមជាមួយនឹងខាងប្រទេសរុស្ស៊ីនៅលើទឹកដីអ៊ុយក្រែននឹងពីព្រោះនៅពេលបច្ចុប្បន្ននេះដែលចាប់តាំងពីខែមេសាមកប្រសិនបើមិនមានជំនួយពីសហរដ្ឋអាមេរិកមិនមានជំនួយពីប្រទេសផ្សេងទៀតជាសម្ព័ន្ធមិត្តរបស់ប្រទេសអ៊ុយក្រែនទៅដល់ប្រទេសអ៊ុយក្រែនទេនោះខាងប្រទេសអ៊ុយក្រែននឹងចាញ់សង្គ្រាមចឹងហើយបានជាជំនួយរបស់សហរដ្ឋអាមេរិកនឹងត្រូវបានចាត់ទុកថាជាជំនួយសំខាន់មែនទែនដែលធ្វើឲ្យអ៊ុយក្រែននឹងប្រយុទ្ធប្រឆាំងប្រយុទ្ធតស៊ូដល់ជាមួយនឹងខាងប្រទេសរុស្ស៊ីក្នុងសង្គ្រាមភាគខាងកើតនិងត្បូងបន្តទៅទៀតនោះបាទគឺអាចហោះហើរប្រប្រាស់ដីសូម្បីតែប្រព័ន្ធការពារដែនអាកាសប៉ាត្រិយ៉ូតរបស់សហរដ្ឋអាមេរិកនឹងក៏ចាប់បានដែរហើយមិនតែប៉ុណ្្នឹងទេខាងប្រទេសរុស្ស៊ីប្រកាសបង្រាយមីស៊ីលអន្តរទ្វីបទៅទៀតពីព្រោះគោលដៅរបស់ប្រទេសរុស្ស៊ីនឹងគឺធ្វើម៉េចឲ្យប្រទេសអ៊ុយក្រែននឹងបាត់បង់សមត្ថភាពយោធាអញ្ចឹងជាគោលដៅរបស់ប្រទេសរុស្ស៊ីគឺត្រូវតែធ្វើនឹងឯងហើយមួយទៀតចំពោះថាសង្គ្រាមវាអាចនឹងធំជាងនឹងគឺដោយសារតែលោក Zelensky ក្នុងដំណើរទស្សនកិច្ចទៅកាន់សហរដ្ឋអាមេរិកនឹងទាំងលោកโจ Biden ទាំងលោក Zelensky នឹងហាក់ដូចជាអត់និយាយពីរឿងបញ្ចប់សង្គ្រាមដោយការចរចាទេហើយក៏មិនគ្មានចេតនាទាំងពីរនាក់នឹងអត់មានបង្ហាញពីបំណងថាត្រូវបញ្ចប់សង្គ្រាមទេផ្ទុយទៅវិញខាងលោក Zelensky បដិញ្ញាចិត្តថានឹងវាយប្រហារបណ្ដេញរុស្ស៊ីទៅផ្ទះវិញឲ្យបានហើយខាងលោកโจ Biden នៅតែបដិញ្ញាថានឹងជួយអ៊ុយក្រែនរហូតដល់ទីបញ្ចប់អញ្ចឹងបំណងរបស់សហរដ្ឋអាមេរិកនឹងបានហាក់ដូចជាបានសម្រេចនៅត្រង់ថាជាគោលដៅគឺសហរដ្ឋអាមេរិកចង់ឲ្យសង្គ្រាមនឹងអូបន្លាយយូរនៅត្រង់ថាកាលណាសង្គ្រាមនៅរ៉ាំរ៉ៃយូរគឺធ្វើឲ្យខាងប្រទេសរុស្ស៊ីចុះខ្សោយទាំងខាងយោធាចុះខ្សោយទាំងគ្រឿងយុទ្ធោបករណ៍ហើយក៏ចុះខ្សោយទាំងផ្នែកសេដ្ឋកិច្ចដល់អញ្ចឹងសហរដ្ឋអាមេរិកជាពិសេសដែលដឹកនាំអង្គការ NATO ហ្នឹងគឺមានភាពងាយស្រួលមែនទែនក្នុងការជន់ពន្លិចរុស្ស៊ីតែម្ដងនេះជាគោលដៅអញ្ចឹងសង្គ្រាមនឹងមានតែរីកធំដោយសារប្រសិនបើសហរដ្ឋអាមេរិកផ្ដល់ប្រព័ន្ធខែលការពារមីស៊ីលប៉ាត្រិយ៉ូតឲ្យទៅក្នុងប្រទេសអ៊ុយក្រែនមែននោះប្រតិកម្មរបស់ប្រទេសរុស្ស៊ីនឹងមានខ្លាំងជាងនឹងដោយសារតែដូចខ្ញុំបញ្ជាក់ខាងដើមអញ្ចឹងគឺខាងលោក Sergei Shoigu រដ្ឋមន្ត្រីការពារជាតិរបស់ខាងប្រទេសរុស្ស៊ីបានបដិញ្ញាចិត្តថានឹងប្រើអាវុធធុនធ្ងន់ដើម្បីវាយកំទេចរាល់ទីតាំងនានាជាពិសេសទីតាំងគ្រឿងយុទ្ធោបករណ៍របស់ប្រទេសអ៊ុយក្រែននឹងគឺធ្វើយ៉ាងណាគោលដៅរបស់រុស្ស៊ីឲ្យបានសម្រេចគឺអ៊ុយក្រែនបំផ្លាញសមត្ថភាពយោធារបស់ប្រទេសអ៊ុយក្រែនទាំងស្រុង
អញ្ចឹងបើសិនបើខាងសហរដ្ឋអាមេរិកធ្វើតាមសន្យាហើយខាងប្រទេសរុស្ស៊ីក៏ធ្វើតាមសន្យាដូច្នេះប្រទេសអ៊ុយក្រែននឹងហិនហោចខ្ទេចខ្ទីអស់ហើយបាទមានន័យថាហិនហោចនៅត្រង់ថាទោះបីជាយ៉ាងណាក៏ដោយសង្គ្រាមនៅពេលបច្ចុប្បន្ននេះមិនមែនសង្គ្រាមនៅសហរដ្ឋអាមេរិកហើយក៏មិនមែនសង្គ្រាមនៅប្រទេសរុស្ស៊ីដែរគឺសង្គ្រាមនៅក្នុងប្រទេសអ៊ុយក្រែនអញ្ចឹងប្រទេសរុស្ស៊ីនិងសហរដ្ឋអាមេរិកនឹងកំពុងតែយកអ៊ុយក្រែននឹងជាទីលានប្រកួតប្រជែងផ្នែកសារពាវុធជាមួយគ្នាហើយដោយខាងសហរដ្ឋអាមេរិកទោះបីជាប្រយ័ត្នប្រយែងយ៉ាងណាក៏ដោយមិនបញ្ជូនអាវុធធុនធ្ងន់ទៅឲ្យខាងប្រទេសអ៊ុយក្រែនក៏ដោយក៏ឲ្យគ្រឿងយុទ្ធោពករណ៍សម្រាប់ការពារនឹងខ្នាតធំហើយក៏ឲ្យគ្រឿងយុទ្ធោពករណ៍សម្រាប់វាយទប់ទល់កុំឲ្យរុស្ស៊ីចូលនឹងក៏ច្រើនដែរអញ្ចឹងសង្គ្រាមនេះគឺរីកកាន់តែធំបន្តទៅទៀតប៉ុន្តែក្តីបារម្ភនឹងត្រង់មួយចំណុចទេត្រង់ថាសង្គ្រាមអាចនឹងប្រែប្រួលទៅជាយ៉ាងម៉េចនៅរដូវរងានេះបើមិនអញ្ចឹងទេនៅឆ្នាំ2023ខាងមុខនេះគឺសង្គ្រាមនឹងរីកកាន់តែធំហើយភាគីទាំងពីរជាពិសេសខាងរុស្ស៊ីនឹងប្រើគ្រឿងអាវុធធុនធ្ងន់ជាមិនខានទេបាទក្រោយពីចុះយន្តហោះយោធារបស់សហរដ្ឋអាមេរិកនៅទីក្រុង Washington លោក Volodymyr Zelensky បានរូតរះទៅកាន់សេតវិមានដែលលោក Joe Biden បានរងចាំលោកហើយនោះជំនួបនៃមេដឹកនាំទាំងពីរបានចាប់ផ្ដើមភ្លាមៗក្រោយពីលោក Biden ចេញមកទទួលលោក Zelensky នៅច្រកទ្វារចូលការិយាល័យរបស់លោក Joe Biden បានអមដំណើរលោក Zelensky ចូលទៅកាន់ការិយាល័យរបស់លោកក្នុងសេតវិមានហើយកិច្ចសន្ទនាក៏ចាប់ផ្ដើមក្រោយពីជួបគ្នាជាច្រើននាទីលោក Biden និងលោក Zelensky បានធ្វើសន្និសីទសារព័ត៌មានរួមគ្នានៅខាងក្រៅអគារសេតវិមានលោក Biden បានថ្លែងអំពីឆន្ទៈរដ្ឋការរបស់លោកក្នុងការបដិញ្ញាចិត្តជួយដល់ប្រជាជនអ៊ុយក្រែនដែលពលីជីវិតដើម្បីសេរីភាពលោក Joe Biden អះអាងថាសង្គ្រាមលោកពូទីនគឺវាអាក្រក់ខ្លាំងដែលសូម្បីតែសហគមន៍ស៊ីវិលក៏រុស្ស៊ីបាញ់កំទេចដែរកុមារស្លាប់រាប់ពាន់នាក់ហើយរាប់ម៉ឺននាក់ទៀតក្លាយជាកុមារកំព្រាលោក Biden អះអាងថាសហរដ្ឋអាមេរិកមានការបដិញ្ញាចិត្តខ្ពស់ជួយអ៊ុយក្រែនព្រោះប្រជាជនអ៊ុយក្រែនមានឧត្តមគតិការពារមាតុភូមិនិងសេរីភាពរបស់ខ្លួនលោក Biden ហៅប្រជាជនអ៊ុយក្រែនកងទ័ពអ៊ុយក្រែនថាជាវីរៈជនដើម្បីសេរីភាពជាមួយគ្នានេះលោក Biden បានប្រកាសបន្តបញ្ជូនជំនួយយោធាថ្មីទៀតនៅសាច់ប្រាក់$1,800 លានបើតាមប្រធានាធិបតីសហរដ្ឋអាមេរិកជំនួយសហរដ្ឋអាមេរិកលើកនេះមានប្រព័ន្ធមីស៊ីល Patriot គ្រាប់កំភ្លើងនិងគ្រាប់រ៉ុកកែតជាមួយគ្នានេះលោក Biden ប្រកាសសន្យាជួយប្រជាជនអ៊ុយក្រែនរហូតដល់ពេលវេលាដែលរុស្ស៊ីបញ្ចប់សង្គ្រាមហើយដកទ័ពទៅប្រទេសរុស្ស៊ីវិញមុនបិទបញ្ចប់សន្និសីទសារព័ត៌មានលោក Biden បានហៅរុស្ស៊ីនិងលោកពូទីនថាជាចក្រពត្តិថ្មីដែលបំពានធ្ងន់ធ្ងរដល់សន្តិភាពពិភពលោកនិងធម្មនុញ្ញអង្គការសហប្រជាជាតិកាលពីថ្ងៃពុធទី21ខែធ្នូប្រធានាធិបតីអ៊ុយក្រែន Zelensky បានធ្វើដំណើរជាធ្វើទស្សនកិច្ចជាប្រវត្តិសាស្ត្រទៅកាន់ទឹកដីសហរដ្ឋអាមេរិកបន្ទាប់ពីលោកបានជួបលោកប្រធានាធិបតីសហរដ្ឋអាមេរិក Joe Biden នៅសេតវិមានហើយលោកក៏បានថ្លែងសន្ទរកថានៅមុខសភាជាតិអាមេរិកកាំងទស្សនកិច្ចផ្លូវការនៅទីក្រុង Washington នៃប្រធានាធិបតីអ៊ុយក្រែនគឺជាដំណើរចេញទៅក្រៅប្រទេសលើកទី1ចាប់តាំងពីប្រទេសអ៊ុយក្រែនរងសង្គ្រាមឈ្លានពានរយៈពេលជាង300ថ្ងៃមកនេះប្រធានាធិបតីអ៊ុយក្រែនលោក Zelensky បានថ្លែងថាជំនួយរាប់ពាន់លានដុល្លារដែលសភាសហរដ្ឋអាមេរិកអនុម័តផ្ដល់ឲ្យប្រទេសរបស់លោកគឺដើម្បីប្រយុទ្ធប្រឆាំងការឈ្លានពានរបស់រុស្ស៊ីមិនមែនជាជំនួយសប្បុរសធម៌នោះទេប៉ុន្តែជាការវិនិយោគមួយនៅលើសន្តិសុខសកលលោកក៏បានអរគុណដល់ពលរដ្ឋអាមេរិកទាំងអស់ដែលបានជួយការពារសេរីភាពប្រជាជនអ៊ុយក្រែនក្នុងការទប់ទល់នឹងអ្នកឈ្លានពានលោក Zelensky ធ្វើការកត់សម្គាល់ដោយនេះនៅក្នុងពេលលោកថ្លែងសុន្ទរកថាទៅកាន់សភាជាតិអាមេរិកកាំងលោក Zelensky បញ្ជាក់ថាថវិការបស់អ្នកមិនមែនជាជំនួយសប្បុរសធម៌នោះទេប៉ុន្តែវាជាការវិនិយោគមួយដើម្បីសន្តិសុខសកលប្រជាធិបតេយ្យនិងសេរីភាពនៅចំពោះមុខសភាអាមេរិកកាំងលោក Zelensky ក៏បានរំលឹកឡើងវិញផងដែរថាកិច្ចចរចាសន្តិភាពជាមួយរុស្ស៊ីលោកថាมันអាចធ្វើការសម្រុះសម្រួលពាក់ព័ន្ធនឹងអធិបតេយ្យជាតិនិងបូរណភាពទឹកដីអ៊ុយក្រែនជាដាច់ខាតលោកប្រធានាធិបតីអ៊ុយក្រែនរូបនេះបានបន្តថាមុនលោកទៅដល់ទឹកដីសហរដ្ឋអាមេរិកលោកបានទៅសមរភូមិបាក់មុតនៅភាគខាងកើតប្រទេសដែលនៅទីនោះសង្គ្រាមឆេះពេញទំហឹងតែលោកអះអាងថាកងទ័ពអ៊ុយក្រែនបានបង្ហាញឆន្ទៈដ៏រឹងមាំក្នុងការវាយការពារតំបន់នោះមិនឲ្យធ្លាក់ទៅក្រោមរុស្ស៊ីវិញជាដាច់ខាតលោកថាកងទ័ពអ៊ុយក្រែនស្មោះត្រង់នឹងជាតិគឺហ៊ានលះបង់ដើម្បីមាតុភូមិនិងសេរីភាពរបស់គេលោកបន្តថានៅលើទីតាំងទាំងអស់ដែលកងទ័ពអ៊ុយក្រែនវាយយកបានមកវិញគឺប្រជាជននៅទីនោះ
គេមិនស្វាគមន៍កងទ័ពរុស្ស៊ីនោះទេលោកថាប្រជាជននៅតំបន់នោះចាត់ទុកកងទ័ពរុស្ស៊ីដោយចោលប្លន់ទ្រព្យសម្បត្តិនៅលើទឹកដីអ៊ុយក្រែនលោកបានប្រាប់សភាសហរដ្ឋអាមេរិកថាអ៊ុយក្រែននឹងមិនចុះចាញ់និងមិនចុះញោមនោះទេតែក៏សង្ឃឹមថាគណៈបកទាំងពីរនៅសហរដ្ឋអាមេរិកនឹងបន្តគាំទ្រអ៊ុយក្រែនរហូតប្រជាជនអ៊ុយក្រែនមានសេរីភាពពីការឈ្លានពានពីសំណាក់ប្រទេសរុស្ស៊ីក្នុងចំណោមជំនួយពីសហរដ្ឋអាមេរិកពីប្រចាំប្រទេសគឺសហរដ្ឋអាមេរិកជាអ្នកផ្ដល់ជំនួយធំនិងច្រើនជាងគេពេលនេះបើតាមប្រភពព័ត៌មានសុំមិនបញ្ចេញអត្តសញ្ញាណពីសំណាក់អ្នកទទួលខុសត្រូវជាន់ខ្ពស់សហរដ្ឋអាមេរិកគឺរដ្ឋបាលសហរដ្ឋអាមេរិកនឹងផ្ដល់ជំនួយជាង$2,000 លានបន្ថែមទៀតដល់អ៊ុយក្រែនហើយនឹងផ្ដល់ប្រព័ន្ធបាញ់មីស៊ីលនិងគ្រាប់មីស៊ីល Patriot ឲ្យមានប្រសិទ្ធភាពពីសហរដ្ឋអាមេរិកថែមទៀតអាវុធនេះគឺជាប្រព័ន្ធការពារដែនអាកាសដែលអ៊ុយក្រែនបានទាមទារចង់បានជាយូរណាស់មកហើយដើម្បីយកទៅទប់ទល់ការបាញ់ស្រោចមីស៊ីលពីរុស្ស៊ីប្រធានាធិបតីអ៊ុយក្រែនបង្ហាញប្រាប់សាធារណជនថាលោកទៅសហរដ្ឋអាមេរិកដើម្បីពង្រឹងសមត្ថភាពប្រយុទ្ធនិងការពារជាតិអ៊ុយក្រែនដំណើរទស្សនកិច្ចរបស់ប្រធានាធិបតីអ៊ុយក្រែនទៅសហរដ្ឋអាមេរិកគឺជាការពង្រឹងកិច្ចសហប្រតិបត្តិការនយោបាយនិងពង្រឹងស្មារតីកងទ័ពអ៊ុយក្រែនអ្នកនាំពាក្យវិមានក្រមឡាំងលោក Dmitry Peskov បានប្រាប់អ្នកសារព័ត៌មានអ្នកកាសែតនៅរដ្ឋធានីមូស្គូថាការផ្ដល់អាវុធឲ្យអ៊ុយក្រែនដោយក្រុមប្រចាំប្រទេសនិង NATO នឹងនាំឲ្យសង្គ្រាមកាន់តែដុនដាបធ្ងន់ធ្ងរនិងកាន់តែសាហាវឡើងហើយអ៊ុយក្រែននឹងមិនអាចឈ្នះសង្គ្រាមបានឡើយតាមដំណឹងថាលោក Zelensky មិនស្នាក់នៅ Washington យូរនោះទេលោកអាចនឹងត្រឡប់ទៅអ៊ុយក្រែនវិញនៅយប់ថ្ងៃប្រហោះនេះហើយក្រុមអ្នកសង្កេតការណ៍បានហៅទស្សនកិច្ចផ្លូវការរបស់លោក Zelensky ទៅសហរដ្ឋអាមេរិកថាជាការចេញដំណើរក្រៅប្រទេសលើកដំបូងរបស់មេដឹកនាំអ៊ុយក្រែនរូបនេះថាជាកំណត់ត្រាប្រវត្តិសាស្ត្រពិភពលោកហើយជាសញ្ញាប្រាប់ទៅក្រុងមូស្គូថាអ៊ុយក្រែនមិនងាយចុះចាញ់នឹងសង្គ្រាមឈ្លានពានដាច់ខាតហើយសហរដ្ឋអាមេរិកគឺជាឆ្អឹងខ្នងដ៏រឹងមាំនៃសេរីភាពអធិបតេយ្យជាតិនិងប្រជាធិបតេយ្យនៅអ៊ុយក្រែន